មានាអង្គការព្រៃក្តាំងតាមរបស់អង្គការនេះបាទអ្នកព្រៃក្តាំងតែនេះលោកហើយជំរុញកម្មការយើងរបស់កម្ពុជាបាទមកយើងមកមកព្រៃក្តាំងរបស់ព្រៃមកកម្ពុជាទីនេះបាទពីគុំនេះនៅដៃព្រៃបាទពីដៃមកមកទៅទៅតាមកម្មវិធីដៃរបស់តំណងទី1លោកចាក់ដាក់ចាំមកមកទៅលើមានរបស់តំណងលោកព្រៃសានគុកចាក់ដៃរបស់តំណងលោកដែរព្រៃដែរព្រៃសានរបស់តំណងណាតំណងតែឱកាសនេះមកពីតាមតែរបស់តំណងគុកគុករបស់តំណងបាទ
ទៅរឿងនេះត្រូវបានបងបងវិញមិនអាចព្រួលគុំគុំឲ្យសម្លាប់ឬក៏បងបងនៃការប្រយុទ្ធលັດតបសម្រាប់អ្នកទាំងពីរសុខគ្នាWe just-
យពីទីរាបាទទីរាក៏អត់ប្រមាណដៃគូដែរទីរាមៃគូមួយតាមពីកោបាទតាមពីកោមួយមួយអ្នកចេញមួយមកទីរាគាត់លើពីបាទគាត់ឯងបាទទីរាកាប់ប្រុសជួយមែនI'm gonna get you back.
បាទបាទនេះមិនដល់ដល់តាមតែសាលាតាមទីជាងនេះបាទតាមរត់នៅតែពេញទីទីតាមបាទតាមនេះអានចូលនេះមកបាទអូខេនេះត្រៃនេះមកនេះបាទបាទសូមស្វាគមន៍បាទ
Yeah.
Bơm. Cơ kiểu.